សួស្តីបងប្អូនទាំងអស់គ្នានឹងថ្ងៃហ្នឹងខ្ញុំសូមមកនិយាយចំណុចខ្លះខ្លះបងប្អូនតាក់ទងជាមួយនឹងថាតើហេតុអីបានជាបងប្អូនគួរតែមកទិញម៉ូតូនៅហាងលុយលុយរបស់យើងឥឡូវហ្នឹងខ្ញុំលើកឡើងទៅចំណុចខ្លះខ្លះឲ្យបងប្អូនដោយសារវីដេអូគឺយើងធ្វើខ្លីមែនតើអឹមចំណុចទី1ហ្នឹងបងប្អូនបងប្អូនដឹងហើយថាម៉ូតូមួយទឹកមួយទឹកឬក៏ម៉ូតូថ្មីចំណុចសំខាន់របស់វាគឺម៉ាស៊ីនអញ្ចឹងនៅហាងរបស់យើងចំណុចទី1គឺយើងមានការធានាទៅលើម៉ាស៊ីនបងប្អូនធានាម៉ូតូម៉ាស៊ីនស្អាតម៉ាស៊ីននៅសនំដៃជើងនៅស្អាតអត់មានបាក់បែកអីចឹងណាបងប្អូនហើយសម្រាប់ចំណុចទី2នោះបងប្អូនបន្ទាប់ពីម៉ាស៊ីនស្អាតម៉ាស៊ីនធានាលើម៉ាស៊ីនហើយគឺយើងផ្ដោតទៅលើឯកសារគ្រប់ម៉ូតូទាំងអស់បងប្អូននៅហាងយើងគឺសុទ្ធតែមានឯកសារគ្រប់ទាំងអស់បងប្អូនកាត់គ្រីសាក់លេខអីត្រឹមត្រូវហើយជាទូទៅហ្នឹងភាគច្រើនហ្នឹងគឺយើងកាត់ចេញពីម្ចាស់ដើមទៀតបងប្អូនម្ចាស់ដើមផ្ទាល់ផ្ទាល់អញ្ចឹងណាបងប្អូនគឺបងប្អូនខ្លះគាត់បានដឹងហើយថាបើសិនជាកាត់ចេញពីម្ចាស់ដើមហ្នឹងគឺវាបានតម្លៃល្អតម្លៃធូរអញ្ចឹងយើងវាយចេញវិញក៏តម្លៃធូរថ្លៃទៅតាមនឹងដែរអញ្ចឹងណាបងប្អូនហើយចំណុចទី3បងប្អូនចំណុចទី3ហ្នឹងគឺតាក់ទងជាមួយនឹងការធានាលើគុណភាពសម្រាប់គុណភាពនេះមួយបងប្អូនគឺយើងមានការធានាត្រឹមត្រូវអញ្ចឹងណាគឺយើងធានាខ្លាំងណាស់បងប្អូននៅលើគុណភាពបើសិនជាក្នុងករណីបងប្អូនទិញទៅយកទៅប្រើប្រាស់មានបញ្ហាអីចឹងណាបងប្អូនអាចយកមកហាងយើងវិញយើងនឹងឆែកមើលជូនបងប្អូនហើយសម្រាប់ចំណុចទី4ហ្នឹងបងប្អូនគឺមានច្រើនជំរឿខ្លាំងមែនទែនបងប្អូនម៉ូតូនៅហាងយើងគឺមានច្រើនជំរឿហ្នឹងហើយបងប្អូនខ្ញុំនឹងបញ្ជាក់លម្អិតនៅវីដេអូក្រោយទៀតបងប្អូនតាក់ទងមួយអឺថាហេតុអីបានជាបងប្អូនត្រូវតែឬក៏គួរតែមកទិញម៉ូតូនៅហាងលុយលុយរបស់យើងណា។